ផលិតផលសៀមឥឡូវនេះខ្មែរគាត់លេងគ្រប់ត្រូលលេងប្រើប្រាស់បងប្អូនជួនយកហ្មងនេះបងប្អូននេះរបស់ខ្មែរបងគ្រប់ត្រូលរបស់ខ្មែរយើងក៏មានភាពបងខ្មែរយើងក៏ឆ្ងាញ់ដែរចារបស់យើងក៏ឆ្ងាញ់ដែរកុំហូបរបស់គេបងប្អូនអរគ្នាលទ្ធផលសៀមបាទដែលចូលចិត្តឆ្លៀនពៀនទឹកដីខ្មែរធ្វើបាល់ខ្មែរឥឡូវនេះបងប្អូនខ្មែរគាត់យល់បាទគាត់លេងគ្រប់ត្រូលហើយបងប្អូនបាទដុតខ្ញុំសូមផ្ដាំបងប្អូនពុកម៉ែទាំងអស់មកប្រទេសខ្មែរយើងនឹងឈប់ប្រើរបស់សៀមនេះរបស់សៀមខ្ញុំយកមកដុតចោលហើយនៅសល់តិចជួចខ្ញុំយកមកដុតចោលអើយជេយោបាទផលិតសៀមបាទផលិតផលខ្មែរវិញបងប្អូនប្រើខ្មែរយើងក៏ល្អណាស់នេះគ្រប់នឹងជំរាបសួរទៅកាន់ប្រិមិត្តរបស់គឹមស្រូនយូនៅថ្ងៃទី10ខែតុលាឆ្នាំ2025ខ្ញុំបាទគឹមស្រូននិងក្រុមការងារកំពុងតែស្ថិតនៅរង្វង់មូលស្វ័យអន្តរផ្ទាល់តែម្ដងដែលស្ថិតនៅក្នុងខេត្តព្រៃវែងថ្ងៃនេះគឺក្រុមហ៊ុន Gensbert បានធ្វើការប្រគល់រង្វាន់$168ជូនពូម៉ាល្អចំនួន100នាក់បាននៅនឹងក្បែររង្វង់មូលស្វ័យអន្តរផ្ទាល់តែម្ដងថ្ងៃនេះក៏មានបន្ថែមការងារសប្បុរសធម៌គឺចាក់សាំងហ្វ្រីជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តព្រៃវែងរង្វង់មូលស្វ័យអន្តរនេះផ្ទាល់តែម្ដងហើយអ្វីដែលយើងមានការបាទចាប់អារម្មណ៍ក៏ដូចជាមានការពេញចិត្តស្ដោកនៅប្រជាពលរដ្ឋខ្មែរថ្ងៃនេះគាត់បង្ហាញភាពឈឺចាប់បាទគាត់ឈប់គ្រប់ត្របដិញ្ញាចិត្តលេខគ្រប់ត្រផលិតផលសៀមបងប្អូនឃើញនេះគឺជារូបភាពដែលស្ទើរតែជាអវ៉ាន់របស់សៀមបាទមានមីម៉ាម៉ាមានផលិតផលផ្សេងកូជូនិងការបាយផ្សេងនេះបាទគឺថាខ្មែរយើងឥឡូវលេខគ្រប់ត្របដិញ្ញាចិត្តគឺឈប់គ្រប់ត្របាទយកមកជន់ជើងចោលតែម្ដងបងប្អូនអរគ្នាបាទដូចឃើញបងប្អូនឃើញស្រាប់ហើយថាគាត់ឈឺចាប់ពេកឥឡូវមកគ្រប់ត្រផលិតផលខ្មែរវិញបងប្អូនអរគ្នានៅកម្មវិធី Gensbert រង្វាន់$168ជូនពូម៉ាល្អ100នាក់តែម្ដងគ្រប់ត្រនំខ្មែរក៏ចេះធ្វើដែរក៏ហូបបានដែរនំខ្មែរចាសិតរបស់ខ្មែរយើងគ្រប់ត្រសៀមឈប់យើងដុតចោលបងថាកុំមកក្រាស់សាំងមិនដុតអើយមិនថាយកទៅដុតទៅណាហើយរត់ទៅកេះតែមិញនោះទៅបារម្ភទៅបារម្ភចឹងនៅកន្លែងហ្នឹងចាជន់មេថាយើងឈប់គ្រប់ត្រទាំងអស់គ្នាចាប់ផ្ដើមពីមិញម្នាក់ទៅបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់នឹងធ្វើការចងចាំក៏ដូចជាបដិញ្ញាចិត្តឈប់គ្រប់ត្រទាំងអស់គ្នាខ្ញុំជឿជាក់ថាសៀមវានឹងលក់លែងដាច់វានឹងដួលខ្លួនឯងហើយចាវាលេងទិញម្ដងហើយបងតាទឹកចំនួនលិចផ្ទះវាផងសប្ងៃហើយយើងអត់អីទេស្រុកយើងសុខសប្បាយបងចាអញ្ចឹងយើងឈប់គ្រប់ត្រទៅបើគ្រប់ត្រវាដូចជាឲ្យវានឹងមានលុយទិញស្បៀវមុតមកធ្វើបានចាបាទឥឡូវបងប្អូនឃើញហើយនេះបាទនេះគឺជាសកម្មភាពដែលបងប្អូនខ្មែរគាត់លេងគ្រប់ត្រនៅផលិតផលសៀមទៀតហើយដែលពួកសៀមវាឆ្លៀនពៀនទឹកដីខ្មែរបាទវាធ្វើបាបប្រជាពលរដ្ឋខ្មែរឲ្យជំលះពីកន្លែងមួយទៅកន្លែងមួយបងប្អូនឃើញនេះគឺជាសកម្មភាពដែលខ្មែរគាត់ដឹងច្បាស់យល់ច្បាស់គាត់បដិញ្ញាចិត្តឈប់គ្រប់ត្រផលិតផលសៀមឥឡូវនេះពេលនេះផលិតផលសៀមបានទៅនៅលើបាតជើងបាទនៅខាងនេះហើយខ្ទេចតែម្ដងបងប្អូនអរគ្នាឥឡូវកណ្ដាលកម្មវិធីការចែករង្វាន់$168នេះតែម្ដងបងប្អូនបាទគឺថាឡើងផ្អើលអស់ហើយបងប្អូនអរគ្នាឥឡូវនេះពុកម៉ែបងប្អូននៅរង្វង់មូលស្វែងតនេះគាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនតើឥឡូវនេះក្រុមហ៊ុន Gensbert បានធ្វើការចាក់សាំងហ្វ្រីបាទហើយឥឡូវនេះមីងក៏ដូចជាបងស្រីគាត់មានភាពឈឺចាប់ពេកបាទគឺថាអត់ខ្មាស់គេទេមកបង្ហាញភាពឈឺចាប់ក៏ដូចជាឈប់គ្រប់ត្រផលិតផលសៀមឲ្យក្រុមហ៊ុនបំផ្លាញចោលនៅកន្លែងនេះតែម្ដងឲ្យបញ្ញាលឹកឈប់ប្រើរបស់សៀមទាំងអស់គ្នាតែយើងធ្វើបានអត់បើយើងធ្វើបានលើកដៃទាំងអស់គ្នាជ័យយោយើងនឹងជ័យយោចុះបងតែពេលបងត្រូវរង្វាន់168ហ្នឹងបងមានបានដេកយកសັບឬក៏ញាក់ភ្នែកគ្នាអីទេបងខ្ញុំយកសັບឃើញត្រូវទូរស័ព្ទមួយគ្រឿងបាទត្រូវទូរស័ព្ទមួយគ្រឿងបាទដល់ពេលគាត់ទៅត្រូវរង្វាន់168អូទូរស័ព្ទត្រូវរង្វាន់168ហ្មងអូដេកសម័យបងប្អូនដេកសម័យដល់ថ្នាក់ដេកយកសັບត្រូវរង្វាន់ Gensbert 168ទេមិនធម្មតាទេបងប្អូនហើយព្រោះចង់ជួយប្រដាក់កងទ័ពយើងចង់ជួយជនភៀសសឹកជាពលរដ្ឋយើងដែរខ្វះខាតខ្ញុំក្នុងចិត្តខ្ញុំមានតែចេះខ្ញុំអត់មានលទ្ធភាពអីទេខ្ញុំមិននឹងបានជួយអីទេខ្ញុំបានតែជួយតិចតួចតាមខ្ញុំអ្នកធ្វើការរោងចក្រអញ្ចឹងខាងក្រសួងដែលគាត់ដោយថាចេះយើងចង់ជួយវិរៈកងទ័ពជួយជាស្បៀងជួយអីបានតិចតួចតាមលទ្ធភាពយើងឥឡូវខ្ញុំបានលុយហ្នឹងបានពិតប្រកបហើយខ្ញុំក៏អាចថាបានជួយដល់វិរៈកងទ័ពយើងដែរចែកគ្នាម្នាក់តិចទៅធ្វើមិនទេឲ្យរស់ទាំងអស់គ្នាឲ្យខ្ញុំចង់បានតែសន្តិភាពទាំងអស់គ្នាឲ្យក្មេងៗបានទៅរៀនហើយឲ្យគាត់ជួបជុំគ្រួសារឲ្យគាត់បានទៅនៅផ្ទះខ្លួនផ្ទះគាត់មើលទៅផ្ទះគាត់ដែលថាខ្ញុំតាមដានព័ត៌មានអ្នកខ្លះឆេះអស់ហើយអ្នកខ្លះទៀតទៅធ្វើចាម៉ូតូជិះក៏អស់ឆេះអស់
ហើយវាលៀបពណ៌លើយើងរហូតយើងទ្រាំរហូតយើងឈឺចាប់ហ្នឹងបាននិយាយទាំងយំព្រោះខ្ញុំមិនមែនសំដែងខ្ញុំមិនមែនអីទេខ្ញុំឈឺចាប់សម្បើមណាស់ចាខ្ញុំឈឺចាប់ឲ្យខ្ញុំមើលផ្សេងជាងគេវរៈកងទ័ពយើងគាត់ថាចេះខ្ញុំជាម្ដាយប៉ុណ្ណឹងឲ្យខ្ញុំអ្នកមើលប៉ុណ្ណឹងហើយចូលមកបងប្អូនម៉ែឲ្យគាត់ប្រពន្ធគាត់មកប្តីយើងទៅរកស៊ីមិនឆ្ងាយមិនយើងនៅនឹកហើយចូលមកគាត់អ្នកខ្លះបាត់បង់ជីវិតអ្នកខ្លះនៅហើយមិនបានមកទេតែមកប្តីខ្ញុំនេះទៅការនេះរងសិនម៉ោង3ម៉ោង4យប់នៅខ្ញុំនៅដីបារម្ភចូលមកគាត់ឆ្ងាយណាស់នឹងប្រហែលខែប្រហែលឆ្នាំមកលេងផ្ទះទេហើយដល់ពេលប្តីយើងចឹងទៀតអ្នកខ្លះម៉ែអើយខ្ញុំកូនអត់បានទៅលេងស្រុកទេអើយអត់បានទៅលេងស្រុកទេអាខ្ញុំចង់ឲ្យយ៉ាងត្រង់ហើយខ្ញុំចង់ឲ្យយ៉ាងត្រង់ហើយហេតុអីក៏ផ្ទៃយើងមានសង្គ្រាមសម្បើមម្លេះខ្ញុំអត់ចង់ឲ្យមានសង្គ្រាមទេប្រទេសយើងម៉ែខ្ញុំលើកដៃបួងសួងខ្ញុំនិយាយបបពិតខ្ញុំអត់ចង់ឲ្យមានសង្គ្រាមទេខ្ញុំចង់ខ្ញុំឲ្យតែមានសន្តិភាពទៅសុខចិត្តបនទាននេះយើងមកជួបជុំបងប្អូនអ្នកគ្នាយើងទៅរកស៊ីចង់មានចង់បានហេតុអីមកមានសង្គ្រាមចឹងហេតុអីអានេះខ្ញុំទ្រាំយូរហើយឥឡូវខ្ញុំទម្លាយឥឡូវខ្ញុំបានដេកស្រួលហើយខ្ញុំទម្លាយអស់ហើយទម្លាយអស់លេងហើយទម្លាយអស់ហើយចាទម្លាយអស់ហើយខ្ញុំទ្រាំខ្ញុំធុងតិចហើយប្តីខ្ញុំតិចឯងអើយកុំពិបាកចិត្តពេកកុំថ្ងៃណាមួយប្រទេសយើងបើម៉ែខ្ញុំនេះអញអើយហូបបាយអត់កើតទេបើម៉ែគាត់ថាម៉ែកុំពិបាកចិត្តពេកថាឲ្យគាត់ប៉ុន្តែខ្លួនឯងដេកយប់អត់លក់ដល់ពេលអញ្ចឹងយើងក៏មិនដឹងថាគិតធ្វើម៉េចយើងចង់ទៅជួយគាត់ក៏ជួយមិនកើតយើងទៅក៏មិនដល់បានតែត្រឹមបងប្អូនតែត្រូវវ័នយើងគាត់ជួយបងប្អូនបងឲ្យគាត់ស្វាទឹកប្តីយូរពេកបងលើកទៅចិត្តគាត់មួយខាងគាត់មួយគាត់រងបីចឹងហ៎បងប្អូនបាទឃើញទេអីចឹងបានទាំងរង្វាន់នេះបានទាំងជួយវរៈកងទ័ពយើងហើយបាទនឹងធ្វើជាសារដាក់ទឿនទៅដល់ប្រជាពលរដ្ឋដែលអត់ទាន់ភ្ញាក់ខ្លួនបាទភ្ញាក់ឡើងថ្ងៃនេះគាត់បញ្ចេញអស់ពីក្នុងពោះនេះក្នុងខ្លួនគាត់ហើយសប្បាយចិត្តទេបងស្រីបញ្ចេញអស់ចឹងសប្បាយអូអារម្មណ៍អញជួយបញ្ជាក់ទេបងថ្ងៃនោះបងញ៉ាំប្រមាណកំប៉ុងដែរហើយកំប៉ុងនេះម៉ាត់ឲ្យគាត់ត្រូវនោះញ៉ាំតែ2កំប៉ុងហ៎ចាពីណានេះញ៉ាំបងពីអ្នកប្តីអ្នកកងអាសាបបោគ្នាញ៉ាំចឹងហ៎ចាពូគាត់មកពីធ្វើការគាត់ទិញចង្ការមានលុយច្រើនគាត់ទិញច្រើនទៅមានលុយតិចក៏ទិញតិចទៅចាតែថ្ងៃនោះគាត់ទិញតែ2កំប៉ុងយកមកហូបយកម៉ោង3 4ហើយដាក់ខ្ញុំហូបយ៉ាងដែរទិញ2កំប៉ុងត្រូវ9ធំដល់ថ្នាក់នេះក៏ជាសំណាងលើទី1ដែរចាទិញហូបរាល់ដងបើតែអត់ត្រូវតែថ្ងៃនោះចែកដនឲ្យត្រូវចាសប្បាយចិត្តមកថ្ងៃនេះមកដែរបានជួយមិត្តភក្តិល្អចំនួន100នាក់ចាសប្បាយចិត្តហើយសម្រាប់បងវិញយកឃើញយ៉ាងណាសម្រាប់ថ្ងៃនេះឃើញថាអ្នកដែលបងអញ្ជើញមកទទួលរង្វាន់នេះឃើញថាមិញនេះគាត់បង្ហាញពីសកម្មភាពថាឈប់គ្រប់គ្រងផលិតផលសៀមតើបងមានអារម្មណ៍បែបណាដែរនៅពេលឃើញបែបនេះមានអារម្មណ៍សប្បាយចិត្តចាសប្បាយចិត្តខ្លាំងព្រោះយើងធ្លាប់តែប្រើប្រាស់របស់ផ្ទះលេខ2និយាយចេះទៅព្រោះតាយើងស្អីក៏ផុសផ្ទះលេខ2ល្បីដល់ពេលផលិតផលក្នុងស្រុកអត់សូវចាប់អារម្មណ៍ដល់ពេលយើងមានសង្គ្រាមយើងងាកបោះចោលផុសផ្ទះលេខ2អស់យើងប្រើប្រាស់របស់ក្នុងស្រុកមានអារម្មណ៍ថាសប្បាយចិត្តត្មងមិញហ្នឹងមិនបានដល់ថ្នាក់និយាយរហូតដល់ស្រក់ទឹកភ្នែកទេបងចាពូរំភើបខ្លាំងមិនដែលត្រូវវ័នដល់ពេលត្រូវវ័នរំភើបហើយមានអារម្មណ៍ថាថ្ងៃហ្នឹងបានបញ្ចេញមតិពីបងប្អូនវរៈកងទ័ពបាននិយាយឲ្យធូរពូពីមុនមើលព័ត៌មានទៅមើលឲ្យទឹកភ្នែកថ្ងៃនេះបាននិយាយអស់ចិត្តហើយក៏យំទៀតពូទ្រាំយូរហើយអត់ដឹងថាថ្ងៃណាបានចូលក្នុងទូរស័ព្ទហើយថ្ងៃណាបានចូលក្នុង Facebook អីចឹងបានឲ្យបង្ហាញឲ្យប្រជាពលរដ្ឋខ្មែរបានដឹងចុះបង្ហាញអស់ហ្មងមិញនិយាយយកថាស្រក់ទឹកភ្នែកនិយាយទៅគុំទុកយូរហើយមានអារម្មណ៍ថាអាណិតកងទ័ពយូរហើយចាអាណិតយូរហើយគុំយូរហើយតែมันអត់មានឱកាសតែថ្ងៃហ្នឹងមានឱកាសសួរចាវាសួរឈ្មោះពុនលឺហ្នឹងមែនចាលឺតែពិធីកោហៅរហូតពុនលឺចាមិនគេបានដាក់ឈ្មោះពុនលឺមកដាក់ឲ្យចាអត់ពេលឆោចំណោមរឿង100នាក់អញ្ចឹងទៅចាំងជាងគេចាវិញសល់ជាងគេលៀបឡៃអត់ទាំងខ្លងច្រើនខ្លងចាឥឡូវ50ថ្ងៃប៉ុណ្ណឹងតែវិញលៀបអស់ខ្លងទៀតទៅដល់10ខ្លងទៀតហ្មងអីអាយុប៉ុន្មានហើយអាយុចូល20ឆ្នាំហ្នឹងហើយបងចាហើយលើទី1មកចូលចាបាទហើយអារម្មណ៍មិនដែរនៅពេលដែលត្រង់មកធ្លាប់ឃើញសៀមឆ្លៀនពៀនទឹកដីយើងមានភាពឈឺចាប់ហ៎មានអារម្មណ៍ឈឺចាប់ខ្លាំងបង
អត់ចង់ឲ្យមានសង្គ្រាមកើតឡើងទេព្រោះតែខ្មែរយើងចង់សន្តិភាពឯងបងរងាយើង ជំរាបសួរបង ចាមាន ញ៉ាំស្រស់ផងថ្ងៃសប្បាយចិត្តខ្លាំងហ៎ សប្បាយចិត្ត លើកទីម៉ាមកចាក់សាំងហ្វ្រីនេះ លើកទី1 លើកទី1ហ៎ ចា អូហើយមិនលឺអីគេមានអីគេនៅក្រុមកែបមិញហ៎ មានផលិតផលខ្មែរបងចា ហ្គេនស្បឺទេ ចាចា នេះមិនដាក់តាមទៀតហ៎ចាំហ្គេនស្បឺច្បាស់មកស្គាល់ច្បាស់មក ស្គាល់ច្បាស់ ចឹងហ៎ហើយហ្គេនស្បឺកន្លងមកធ្លាប់ឃើញចាក់សាំងហ្វ្រីនៅកន្លែងផ្សេងៗហ៎ ធ្លាប់ឃើញតែអត់ដែរបានចុះមកដល់ហ្នឹងដល់ពេលឥឡូវបានចុះមកដល់ហ្នឹង អារម្មណ៍និយាយពីថ្ងៃនេះផ្ទាល់តែម្ដងគឺថាបញ្ញាចិត្តថាគ្រប់ត្រផលិតផលខ្មែរជប់គ្រប់ត្រផលិតផលសៀមមែន ចាបងចាជប់គ្រប់ត្រផលិតផលសៀមមិនថា ហេតុអីបានបងគិតថាបញ្ញាជប់គ្រប់ត្រផលិតផលសៀមនេះ ដោយសារសៀមវាឆ្លៀនពៀនទឹកដីខ្មែរទាំងបំពេញអរគុណដល់ហ្គេនស្បឺតដែលចុះមកជួយខ្មែរជួយខ្មែរ ខ្ញុំមិនសប្បាយចិត្តទេ សប្បាយចិត្ត បាទលើកទីម៉ាមកចាក់សាំងហ្វ្រីទេ លើកទី1 លើកទី1ហ៎ ចា អូប៉ណ្ណឹងបានសាំងមកពេញវិញហ៎ ចាចា គឺយ៉ាងណាសម្រាប់ក្រុមហ៊ុនហ្គេនស្បឺដែលជាក្រុមហ៊ុនខ្មែរតែងតែជួយប្រជាពលរដ្ឋខ្មែរបែបនេះ យល់ឃើញថាក្រុមហ៊ុន Gain Spurt គឺជាក្រុមហ៊ុនល្អដែលបានជួយប្រជាពលរដ្ឋខ្មែរគ្រប់គ្នាទាំងអស់ បាទអញ្ចឹងសម្រាប់មេងផ្ទាល់វិញតើនឹងគិតថាគ្រប់ត្រផលិតផលសៀមទៀតឬមួយគ្រប់ត្រផលិតផលខ្មែរវិញ ចាចំពោះខ្ញុំវិញគ្រប់គ្រងផលិតផលខ្មែរ បាទបញ្ញាចិត្តជប់គ្រប់ត្រផលិតផលសៀម ចាបដិញ្ញាចិត្តឈប់គ្រប់គ្រងផលិតផលសៀមពីព្រោះសៀមវាយកដីទឹកដីខ្មែរ បាទបងអត់ចេះទៅចង់សក់ទឹកប្តីបង ចាព្រោះប្តីខ្ញុំជាទាហានដែរ អូប្តីបងជាទាហានដែរចាប់វិញណោះ ចា ហើយឥឡូវគាត់កំពុងនៅខាងទិសខាងណាដែរ អត់គាត់ឈរជើងនៅសមរភូមិក្រោយប៉ុន្តែចា តែគាត់ថាយើងឃើញថាយល់ពីអ្នកធ្វើការជាទាហានវិដាក់កងទ័ពដូចគ្នា ចាចា បាទបាទ ចាហើយណាមួយប៉ាខ្ញុំក៏ស្លាប់នៅគាត់ជាទាហានតាំងពីសម័យដើមលន់ណល់ណា បាទបាទសម្រាប់ថ្ងៃនេះផ្ទាល់មានពាក្យពេចន៍គាត់ទៅក្រុមហ៊ុន Gain Spurt ដែលជាក្រុមហ៊ុនខ្មែរជួយបងប្អូនប្រជាពលរដ្ឋខ្មែររហូតបែបនេះ សូមក៏ជូនពរដល់ក្រុមហ៊ុន Gain Spurt ឲ្យមានការងាររីកចម្រើនតទៅមុខទៀតដើម្បីជួយប្រជាជនខ្មែរយើង បន្តទៀត ចា អរគុណច្រើនវិញអរគុណច្រើនបាទបងប្អូនឃើញហើយមិញគ្រាន់តែសួរនាំគាត់រឿងបាទគ្រប់ត្រផលិតផលខ្មែរនិងគ្រប់ត្រផលិតផលសៀមតើគាត់បដិញ្ញាចិត្តជប់គ្រប់ត្រផលិតផលមួយណាគាត់បញ្ជាក់ប្រាប់ថាជប់គ្រប់ត្រផលិតផលសៀមចាប់ពីពេលនេះតទៅនិយាយទាំងក្តុកក្តួលនិយាយទាំងស្ទើរតែស្រក់ទឹកភ្នែកព្រោះគាត់គឺជាភរិយាវរៈកងទ័ពមួយរូបផងដែរអញ្ចឹងគាត់យល់ច្បាស់ពីភាពឈឺចាប់របស់បងប្អូនខ្មែរយើងដែលពួកសៀមវាឆ្លៀនពៀនទឹកដីយើងហើយធ្វើបាបបងប្អូនប្រជាពលរដ្ឋខ្មែរយើងដូច្នេះហើយបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ត្រូវរួមសាមគ្គីគ្នាឈប់គ្រប់ត្របដិញ្ញាចិត្តឈប់គ្រប់ត្រនៅផលិតផលសៀមទាំងអស់គ្នាបាទសូមអរគុណ